សម្ដេចឯកឧត្តមផ្លាស់ប្ដូរអភិបាលខណ្ឌ8នៅភ្នំពេញខណ្ឌមានជ័យពូស៊ិនជ័យខណ្ឌព្រែកភ្នៅបឹងកេងកងជ្រោយចង្វារ7មករាដូនពេញនិងខណ្ឌពូស៊ិនជ័យសម្ដេចឯកឧត្តមនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញលិខិតផ្លាស់ប្ដូរអភិបាលខណ្ឌចំនួន8នៅក្នុងចំណោម14ខណ្ឌនៅភ្នំពេញនៅក្នុងនោះ3ខណ្ឌតែងតាំងអភិបាលថ្មីនិង5ខណ្ឌប្ដូរពីខណ្ឌមួយទៅខណ្ឌមួយទៀត អនុក្រឹត្យចុះថ្ងៃទី26ខែកក្កដាឆ្នាំ2022ចុះហត្ថលេខាដោយសម្ដេចនាយករដ្ឋមន្ត្រីបានសម្រេចផ្ទេរកិច្ចរដ្ឋមន្ត្រីនិជាចំនួន6រូបរួមមានលោកបេកកែមុនីផ្ទេរពីអភិបាលខណ្ឌមានជ័យឲ្យមកបម្រើការងារនៅទីស្តីការក្រសួងមហាផ្ទៃ2លោកហាំដារ៉ិតផ្ទេរពីអភិបាលខណ្ឌពោធិ៍សែនជ័យទៅជាអភិបាលខណ្ឌមានជ័យ3 លោកធីមសំអានទេពីអភិបាលខណ្ឌបឹងកេងកងទៅជាអភិបាលខណ្ឌព្រែកភ្នៅ4លោកសុកសម្បត្តិទេពីអភិបាលខណ្ឌព្រែកភ្នៅទៅជាអភិបាលខណ្ឌបឹងកេងកង5លោកលឹមសុភាទេពីអភិបាលខណ្ឌ7មករាទៅជាអភិបាលខណ្ឌជ្រោយចង្វា6លោកថេងសថលផ្ទេពីអភិបាលខណ្ឌចំការម៉ុនទៅជាអភិបាលខណ្ឌ7មករាលិខិតដដាលក៏បានតែងតាំងមន្ត្រីរាជការ3រូបជាអភិបាលខណ្ឌរូមៀន 1. លោកសក់ច័ន្ទកញ្ញារិទ្ធជាអភិបាលខណ្ឌពោធិ៍សែនជ័យ 2. លោកគៀងលាក់ជាអភិបាលខណ្ឌជុំការមន 3. លោកជាខាំម៉ារ៉ាជាអភិបាលខណ្ឌដូនពេញសូមរំលឹកផងដាថាលោកឃ្លៀងហ៊ួតអភិបាលខណ្ឌជ្រោយចង្វានិងលោកសក់ពេញវុតអភិបាលខណ្ឌដូនពេញត្រូវបានសម្តេចនាយជោចេញលិខិតដាច់ដោយឡែកមួយទៀតតែងតាំងលោកទាំងពីរជាអភិបាលរងរដ្ឋនីតិភ្នំពេញ នៅក្នុងនោះលោកហ៊ុនសរទីជាអ៊ុដំស្នេហតូនិងជាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសក៏ត្រូវបានសម្តេចនាយោនយរដ្ឋមន្ត្រីចេញលិខិតចុះនៅថ្ងៃទី26ខែកក្កដាឆ្នាំ2022តែងតាំងជាអភិបាលរងរាជធានីភ្នំពេញផងដែរខ្ញុំហែមឌីហាប់កម្ពុជាសន្តិភាពនំមជូរលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Team World 3មិនចាក់ មិនលាបមិនវះកាត់ក្រនតាលីបបណោហារ៉ាភពជុំបូឌីសេរ៉ូមស្បែកសស្អាតក្លិនករអូបនិងជឿជា